មកដល់ឆ្នាំថ្លើមធ្លាក់ឬក៏ឈឺថ្លើមឈឺថ្លើមខ្លាំងវិធីសាស្ត្រទី14សម្រាប់រោគថ្លើមនេះឈឺថ្លើមនេះធ្លាក់ថ្លើមនេះចាប់បុរាណលោកប្រើស្មៅប្រក្លបជាមួយនឹងស្មៅមុខឈៀងយកទៅហាលថ្ងៃស្ងួតយកទៅស្ងោរហូបពូកែស័ក្តិសិទ្ធណាស់